សួស្តីពេលនេះយើងនឹងរៀនសរសេរអក្សរញយើងទាញពីក្រោមទៅលើអញ្ចឹងចុះក្រោមហើយថែមមួយទៀតហើយដាក់ពីក្រោមញញចឹងមកកលាក់មួយចុះមួយថែមមួយទៀតជើងញញញញញ